ៀបសួរបងប្អូនជនរួមជាតិខ្មែរទាំងអស់នាថ្ងៃទី15ខែ9មានគណៈកតភូមួយក្រុមដែលដឹកនាំដោយអភិបាលរងខេត្តកកុងឈ្មោះផនលីវិរៈបានព្យាយាមចូលទៅដីអរ៉ែងក្នុងគោលបំណងដើម្បីបញ្ចុះបញ្ចូលប្រជាបរតមូលដ្ឋានឲ្យទទួលយកសំណងពីក្រុមហ៊ុនស៊ីណូហៃដ្រូសកម្មជនរបស់ជនអាមេរិកាធម្មជាតិរួមទាំងសហគមន៍តំបន់អរ៉ែងនិងសកម្មជនព្រៃឈើផ្សេងផ្សេងទៀតបានសម្រេចចិត្តបិទផ្លូវគុំឲ្យគណៈបតិភូនេះចូលតំបន់អរ៉ែងប្រហែលជាម៉ោង12ថ្ងៃត្រង់មានប៉ូលីសនិង PM ជាង80នាក់បានចាត់គ្នាយើងសរុប11នាក់និងបានបញ្ជូនពួកយើងទៅទីរំខែតកោះកុងបន្ទាប់ពីត្រូវបានសាក់សួរពីអាជ្ញាធរនៅប្រហែលជាម៉ោង1អធិរាជពួកយើងត្រូវបានដោះលែងដោយសន្តិវិធីប៉ូលីសក៏បានខ្សឹបប្រាប់ខ្ញុំថាពួកគេគ្រប់គ្រងនិងស្រឡាញ់សកម្មភាពការពារតំបន់អរ៉ែងរបស់ចលនាមេដាធម្មជាតិតែពួកគេមិនអាចចូលរួមជាមួយយើងបានទេដោយសារពួកគេនៅក្រោមសម្ពាធរបស់ថ្នាក់លើជាចុងក្រោយខ្ញុំសូមសំណូមពរដល់បងប្អូនខ្មែរទាំងអស់រួមគ្នាទប់ស្កាត់ក្រុមហ៊ុនស៊ីណូហៃដ្រូដែលចង់បំផ្លាញតំបន់អរ៉ែងដែលជាព្រៃឈើចុងក្រោយរបស់ប្រទេសកម្ពុជាជាវិញការមើងងាយនិងវាយប្រហារលើកងកម្លាំងប្រដាប់អាវុធដោយសារពួកគេមិនមែនជាសត្រូវរបស់យើងទេសត្រូវផ្ិតប្រកបរបស់យើងជាក្រុមហ៊ុនចិនឈ្មោះ Sino Hydro ដែលចង់បំផ្លាញតំបន់អរ៉ែងក្រោមរូបភាពសាងសង់វិរៈកេសនីសូមអរគុណសូមជម្រាបលា